ជ្រុំគឺគ្រោះថ្នាក់ណាស់បាទសម្រាប់ដៃគូប្រកួតបាទតែអសុកស្ដាមចូលបាទលើយើងបន្តទស្សនាការប្រកួតបាទចាប់ផ្ដើមបាទកាយបាល់ជាវិជើរបស់ក្រុម MQ Manchester City បាទមេទីថ្ងៃនេះគឺគឺប្រើប្រាស់ជាមួយនឹងអាចសន្តានបាទក្រៅដីបាទឈុតទី3បាទបាទកាត់បញ្ជូនមកកដាលវិញទៅវិញបន្តពីហាឡេតសុดឆ្វេងជាប់ជាមួយនឹងខ្សែការពាររបស់ Nottingham Forest ចេញក្រៅហើយបានបាល់គប់ទុះទៅកាន់ក្រុម MQ ទស្សនារូបភាពសាឡវិញបាទការបញ្ជូនបាល់បាទត្រង់នេះបាទកាត់មកឈួងមកមកជើងឆ្វេងបាទពី Haaland ក៏ប៉ុន្តែត្រូវបានប្លុកជាប់បាទពីខ្សែការពាររបស់ Nottingham បាទនេះបាទកូរីយ៉ូស្រួលចូលកណ្ដាលល្អណាស់ឱកាសគ្រាប់បាទពី Man City ចូលមួយគ្រាប់បើកការនៅមុខទៅលើក្រុមម្ចាស់ផ្ទះ Nottingham Forest 1-0ដាក់បានមួយគ្រាប់ហើយប្រិយមិត្តយើងបាទការស៊ុតបញ្ចូលទីពីសំណាក់កីឡាករជីឆានីរីជដឺសបាទគ្រូពេបបាទចាប់ដើមបាទរីកបាទមុខមកវិញហើយបាទកន្លែងនេះមិនអល់សាយទេណែបញ្ជូនចោះស្អាតណាស់ស្រូមកផ្ទះឆ្វេងភ្លឹបអ្នកចាំទីរួមជាមួយនឹងខ្សែការពារ3នាក់របស់ Nottingham Forest អត់អាចជួយបានទេបាទ1-0បាទប្រិយមិត្តយើងថាតែមានមួយមានពីរហើយបាទតែមានមួយមានពីរហើយពីរឥឡូវហ្នឹងបាទមែនទៅធីដាក់ពីរដល់ឥឡូវហ្នឹងស្រូឡើងទៅខាងលើមិនផុតទេទៅវិញទៀតហើយឱកាសគ្រាប់បាល់ទី2ពីជើគីរ៉ាយ៉ានជើគីរ៉ាយ៉ាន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 ជើគីសុดស្ដាមជួយបានវិនៈសាមទីអស់មុំទៅហើយនៅតែអាចសុดបានទៅទៀតមកល្អមែនទែនរ៉ាយ៉ានជើគីនេះមិនទស្សនារូបភាពសារវិញការបញ្ជូនបាល់ចេញមកស្លាប់ខាងស្ដាំទាញបាល់ហើយក៏គឹបទឹកខ្សែការពីពីញាក់ផ្ទះភឹងក៏ប៉ុន្តែអស់មុំអាលីងសល់មុំទូចពេកប្រិមត្តយើងហើយបាទពីរ៉ានរ៉ាយ៉ានជើគី ហើយកុំបីនឹងមានគ្រាប់បាល់ទី2ទៅហើយសម្រាប់ក្រុម AQ Manchester City នោះបាទ give wide give wide give wide ទម្លាក់មកត្រង់នេះល្អមែនទែនឱកាសគ្រាប់បាល់តាមស្មាកាត់ចូលក្នុងសុดឆ្វេងចូលមួយស្មើតាមបានមកគ្រាប់ត្រឡប់មកវិញភ្លាមភ្លាមពី Nottingham Forest អាយយយអាកាត់ដើមឈើផ្លិចមើលមែកធំឥឡូវនេះគឺថាបាទត្រូវមែកមកវិញបាក់ត្រង់ freezer មួយបាត់ហើយទេសនារូបភាពសារបានការកាត់មកត្រង់នេះខ្សែការពីរបស់មែនធីអត់ចេះលួចអស់សាយថែមម៉ាំងភ្លឹបស្អាតណាស់បាទកីឡាករលេខ21បាទពី Hoshinson អូម៉ារី Hoshinson ទីស្ដាំផាយកាយមួយផ្ទះស្ដាំពេនស្រាស្រាជួយបានអ្នកចាទីថែមស្ដាំចេញក្រៅបាត់អូយអូយបុកពោះណាទស្សនារូបភាពសារឡើងវិញលឿងល្អម្លេះបាទសម្រាប់ Nottingham ថ្ងៃនេះផ្ទះមួយជើងជួយបានពី Donnarumma ថែមស្ដាំទៀតអើចេញក្រៅគាត់ចង់ផ្ទះយកមុំខាងលើណាបងប្អូនយើងបាទជ្រុំគឺគ្រោះថ្នាក់ណាស់បាទសម្រាប់ដៃគូប្រកួតបាទតែអសុកស្ដាមចូលពីរគ្រាប់ខ្ញុំថាហើយបាល់នេះ Man City គឺមានពីរគ្រាប់ឥឡូវនេះដាក់បានពីរគ្រាប់ហើយនៅក្នុងនាទីទី83ខ្សែការពារទេគាត់ច្បាស់ណាស់ Donnarumma អបអអត់ហ្នឹងទៀត500 500បាទតាបងប្អូនយើងមកមិនសិនទៅកាន់មិត្តភ័ក្តិមកសុំ500ញាក់មើលបាទអូសុดច្បាស់ណាស់មកជើងនេះអស់មុំមកលីងបងប្អូនយើងអើយស្អាតឯស្អាតម្លេះណែខ្ចីញញជាង8 10ទៀតលោកអើយអែមហួសបាទណែខ្សែការពារខ្សែខ្សែការពារ over តាំងពីមកបាល់មកអត់ clear ទេលើកជើងចេញណែឡឡឡឡបាទសូមមកគ្រាប់ទៀតអូដូណារូម៉ាសប្បាយចិត្តដែរតើមួយនេះគាត់អបអរត់ម្នាក់ឯងបាទអត់មានអ្នកអបអជាមួយបាទទៅរត់អបអជាមួយនឹងមិត្តរួមក្រុមអាយ៉ាបាន500នាក់អរគុណច្រើនបងប្អូនយើងជូនពរសុខភាពល្អតំណាងល្អអស់គ្នាណាហេងហេងមួយឆ្នាំថ្មីមកសល់តែប្រហែលថ្ងៃទៀតដាច់ឆ្នាំថ្មីលាវិញពីខ្សែការពីរបស់មែនទីលោកអញ្ញាកដាដាក់កញ្ចាចូលមាត់ហើយក៏ផ្លុំលឺសូតែជ្រែកបញ្ចប់ការប្រកួតជាផ្លូវការតែម្ដង។ បាទអបអរសាទរសម្រាប់ក្រុម MQ Man City ដែលទទួលបាន3ពិន្ទុសុទ្ធបាន2ទល់នឹង1ទៅលើក្រុម Nottingham Forest យកបាន3ពិន្ទុឡើងកាន់កាប់កំពូលតារាងនៅ Premier League សម្រាប់សប្តាហ៍នេះអរគុណប្រិយមិត្តទាំងអស់គ្នាដែលចំណាយពេលវេលានិងមានតម្លៃចូលរួមទស្សនាការផ្សាយតាំងពីដើមរហូតដល់ចប់ហើយក៏សូមកាន់តែជាស្រ័យផងដែរសម្រាប់ការថាតើបានរកខ្ញុំបាទបាទប្រសិនបើមានពីពេចលូលូខុសឆ្គងខ្វះការត្រណាមសំរុំមកជូនពរសុខភាពល្អសំណាងល្អទាំងអស់គ្នាដែរបាទធ្វើដំណើរទៅកាន់ទីជិតងាយសូមប្រកបទៅដោយសុខសុវត្ថិភាពគ្រប់ពេលវេលាពីខ្ញុំបាទជំនាញរួមជាមួយនឹងក្រុមការងារក៏សូមអរគុណសូមគោរពលា។